No, snat snat snap tie at mean ginger up the two our messy noam crusa, mucking pet no hang than a tree, proof tiring muni. Copy pit might make a lot of nick near Niang Suvisa, Nung look to me band the thing, me pet no hang than a tree, douch and night or chit dub mandala, snap tie the say pookie, lung strut strut them dong, grand the chap damn lie mean that merch and sung and cool jew. ក្រោយពីប្តីប្រពន្ធឋិតនៅក្នុងរង្វង់សិល្បៈដូចគ្នាខាងលើមានអ្នកទស្សនាច្រើនអ្នកស្រីត្រីដាណាធ្លាប់អះអាងថាមកជួបអ្នកហេងនិងឆ្លងហេងហេងបងសប្បាយចិត្តណាស់ក្រោយពីដែលបានឃើញប្អូនទាំងពីរបែបនេះនេះបញ្ជាក់ឃើញថាមានមាសនិងពេជ្ររបស់បងយកទៅប្រើហេងហេងកប់សេរីប្រកាសជាឆ្លងមានឆ្លងបានហេងហេងបងប្អូនកុំភ្លេចហាងពេជ្រដាណាត្រីរំភើបជំនួស អូនទាំងពីរហាងមាសពេជ្រដាណាត្រីមិនទិញក៏ចូលមើលបានដែរយកហេងដល់ឡៃបន្តពីបានឃើញបែបនេះអេដមីនជីងចော့ក៏ចាប់អារម្មណ៍ចំពោះរឿងនេះដែរហើយថ្មីៗនេះថែមទាំងទទួលឲ្យកាឡាបាល់ទាត់លំដាប់ឋានៈពិភពលោកគឺលីអូណែលមេស៊ីនាំគ្រួសារទិញពេជ្រនៅហាងអ្នកស្រីត្រីដាណាទីផងអេដមីនជីងចော့បាននិយាយនៅក្នុងកាឡាយការពីពេលថ្មីៗនេះថា វីដេអូនេះផ្ញើជូនដេមេស៊ីមេស៊ីឯងបាទថាលឺហើយមើលហើយនាំប្រពន្ធកូនណោះទៅទិញមាសពេជ្រនៅហាងដាណាត្រីទៅនៅព្រែកភ្នៅទិញមួយឈុតអស់តែ10ម៉ឺនទេក្រៃលូវាលេងល្អជាងរ៉ូណាល់ដូសាក់មើលទៅបាទនេះគឺជាការលើកឡើងរបស់អេដមីនជីងចော့បាទជាងនឹងហៅថាអេដមីនជីងចော့គឺជាមុគល គឺជាបុគ្គលម្នាក់ដែលតែងតែវិភាគរឿងបាល់ទាត់ក៏ដូចជាលើកឡើងនៅបញ្ហាសង្គមខ្លះដែរបាទប៉ុន្តែជំនាញរបស់គាត់នឹងគឺខាងវិភាគបាល់ទាត់ហើយនឹងអត្ថាធិប្បាយខាងកីឡាបាល់ទាត់អញ្ចឹងបាទហើយយ៉ាងណាគាត់ក៏បានលើកជាលក្ខណៈលេងសើចក៏ថាបានក៏ថាបើចង់ឲ្យ Messi នឹងលេងឈ្នះរ៉ូណាល់ដូតើតែនាំគ្រួសារនឹងទៅទិញពេជ្រទិញមាសនៅហាងដាណាត្រីទៅបាទព្រោះអាចនាំមកនៅលៀបសំណាងហេងហេងអញ្ចឹងណាក្រែងលូវាលេងល្អជាងរ៉ូណាល់ដូបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា